បងប្អូនដែលចូលចិត្ត like ឬក៏ share វីដេអូទាក់ទងមួយសង្គ្រាមឬក៏ការផុសផ្សេងៗដែលយើងមិនដឹងថាมันច្បាស់ឬក៏ទាក់ទងមួយការចល័តទ័ពបើយើងឃើញគេជ្រុលផុសឃើញយើងអូសរំលងទៅឬក៏ទៅ block Facebook ឬ page ម្នាក់នឹងចោលទៅកុំ share តហើយដូចព័ត៌មានខ្លះ AI ខ្ញុំអត់ដឹងថាណាគេផុសខ្លះឲ្យមើលទៅឡើងវល់វល់បើយើងអត់ដឹងថាប្រភពនឹងវាច្បាស់ការទេយើងអូសរំលងទៅកុំចូលទៅ comment like ឬក៏ share ព្រោះការដែលយើងធ្វើឲ្យព័ត៌មានមិនពិតវាវាធំឡើងធំឡើងវាអាចធ្វើឲ្យមានព័ត៌មានកាន់តែរញ៉េរញ៉ៃនៅក្នុងស្រុកយើងណាខ្ញុំមិនដឹងថាអ្នកខ្លះគាត់ប្រហែលជាមានចេតនាចង់បាន like បាន share ហើយធ្វើតែវីដេអូបែកស្លុយឬក៏ពេលខ្លះគាត់ជាវីដេអូពិតឬក៏ពេលខ្លះគាត់មានចេតនាមិនល្អអញ្ចឹងយើងយើងជាអ្នកមើលយើងអត់ច្បាស់សូមកុំ like កុំ share កុំ comment អូសរំលងចោលទៅហើយបើឃើញវីដេអូខ្លះទាក់ទងមួយចល័តទ័ពយើងដឹងថាវីដេអូហ្នឹងអត់ល្អទេបើឃើញអ្នកណាផុសអញ្ចឹងចូលទៅក្នុង page ម្នាក់ហ្នឹង block page វាចោលទៅចង់និយាយថា block ម្នាក់2នាក់100នាក់1000នាក់ page វាគ្រាន់តែខូចបាត់ហើយ OK. Good luck.